សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជាថ្ងៃទី2ដែលខ្ញុំនៅប្រទេសម៉ាឡេស៊ីអូខេអស់មិញលវលមកឡើងចុះខ្ញុំហោះមកហត់តិចអត់បានថតទេឥឡូវនេះថ្ងៃទី2របស់ខ្ញុំហើយឥឡូវខ្ញុំនៅសន្តិការមួយនៅប្រទេសម៉ាឡេនៅក្នុងទីក្រុងគេទាំងនោះខ្ញុំមានបទពិសោធន៍មួយសម្រាប់អ្នកដែលអត់ដែលមកប្រទេសម៉ាឡេហើយចង់មកលេងនៅប្រទេសម៉ាឡេមានបទពិសោធន៍មួយគឺនៅប្រទេសម៉ាឡេគេមានអាបែបបាត់មួយគឺគេអត់ប្រើព្រីភ្លើងអាដូច2ទីយើងអាដូច2ជា2នេះគេថាដូច2ចាគេអត់បើអីអានេះខ្ញុំដូច3ក៏ប៉ុន្តែខ្ញុំកាច់ចោលមួយទៅថានៅស្រុកយើងខ្ញុំគាត់ដូច2ខ្ញុំជិលຕົកដកញញឹមកាច់ចោលអញ្ចឹងនៅប្រទេសម៉ាឡេគេប្រើដូច3គឺដូចនេះនេះដូចប្រភេទនេះអញ្ចឹងព្រីគេគឺ3ទាំងអស់អញ្ចឹងដល់ពេលយើងយកដូច2មកគឺយើងអាចសាកបាននេះប៉ុន្តែខ្ញុំមានរបៀបមួយដើម្បីអាចសាកដូច3ហ្នឹងបានយើងយកដូចប៉ុណ្ណឹងដូចខ្ញុំ3ឯងប៉ុន្តែខ្ញុំកាច់ចោលនេះខ្ញុំស្នាខ្ញុំកាច់ចោលតែយ៉ាងទៅយើងដាក់ចូលទេដល់ពេលយើងយកមកដោតចូលញ៉េះហើយអត់ចូលដាក់ធ្វើក៏អត់ចូលដែរណាអត់ចូលដែរតែខ្ញុំមានវិធីសាស្ត្រមួយឆ្លាតគឺយើងដោតអានេះហើយយើងចូលអាដូច3ហ្នឹងឃើញនេះទៅចលោដោតខាងលើអញ្ចឹងវាຕົងវាបើកគម្របចឹងមកដោតចូលទេអញ្ចឹងដោតចូលទេតែយើងយកដូចចលោមកដោតចូលមកអាយយើងសាកទៅសាប់បានអីបានហើយដល់ពេលបងប្រុសម៉ណាគាត់យក laptop គាត់មកគាត់ដោតដូច2អត់ចូលគាត់ទៅដកដូចពន្លឺចេញគាត់ដោត laptop ផងគាត់ហើយសាកតាប់ laptop នឹងទៀតហើយដល់ពេលហើយឆ្នាំងសាកគាត់អត់ត្រូវគាត់យកដូច USB មកដោតចូលវិញអូខេហ្នឹងវាជាផលមួយតែខ្ញុំត្រូវធៀងប៉ុន្តែខ្ញុំអត់បានយកមកអញ្ចឹងវាជាកំហុសដោយសារបញ្ញាពេកឥឡូវយើងទទួលស្គាល់នៅអ្វីដែលជាការពិតនេះដូច2ឯងសាកអត់ចូលទេពីចូលតើដូច3ហ្នឹងអញ្ចឹងហ្នឹងជាបទពិសោធន៍មួយសម្រាប់អ្នកនរគ្នាដែលដើមមកប្រទេសម៉ាឡេអីក៏ដើមមកប្រទេសម៉ាឡេគឺក៏យល់ហើយក៏ត្រៀមវាមកហើយមកអូខេហើយឥឡូវទៀតខ្ញុំនឹងទៅអាហារពេលព្រឹកនៅខាងក្រោមអូខេចាំជួបគ្នាបាទ
ាប់ពីញ៉ាំអាហារពេលព្រឹកហើយសល់ពេលប្រហែលជា15នាទីខ្ញុំជាមួយនឹងបងសាប់អមែនផ្សេងផ្សេងទៀតដែលមកពីខ្មែរយើងដូចគ្នានឹងដល់មកឡាយដើរលេងហើយថតអាគារផ្លោះហើយដល់អាគារផ្លោះនេះយើងចេះដល់មកសិនចាំចាំមើលយឺតចាំជុំអូខេពេលហ្នឹងហើយអរគុណទៅសុខគ្នាគឺខ្ញុំមកងាកមិញហ្នឹងគឺខ្ញុំត្រូវចេញពីស្ថានភាពទៅញ៉ាំអាហារពេលល្ងាចជុំគ្នាទាំងអស់ហ្នឹងគឺប្រហែលជាធំតា2គីឡូជាងឯងប៉ុន្តែខ្ញុំត្រូវការធ្វើចំណាយពេលចំនួន2ម៉ោងសម្រាប់ជីជីឡានទៅព្រោះជាឡានចូលសុខគឺស្ទះខ្លាំងក៏ប៉ុន្តែស្ទះខ្លាំងមិនដូចសុខយើងឯងដើរមកស្ទះគ្នាស្ទះក៏ប៉ុន្តែឡានគេបញ្ជួរអញ្ចឹងហើយអត់សឹងមានម៉ូតូឯងទៅច្រើនផ្លូវគេអាផ្លូវទូទៅគេបើកតែបញ្ជួរឯងស្ទះតែឡើយយើងអត់ជីឡានដើរលេងជុំវិញសិនទៅដើម្បីតែមកចាំដល់ម៉ោងចាំយើងចេញទៅតទៀតហ្នឹងហើយពីនេះខ្ញុំសំណែននាំមកស្គាល់កញ្ញាដែលស្អាតជាងគេមកពីទទួលបាយ័នមកគឺមិនធ្វើអីកាពីថតរូបកុំជឿគាត់ខ្ញុំជឿគាត់ចាជឿតែខ្ញុំតែបានជឿអើផោះតាំងចាប់ខ្លួននេះអីគេគេរត់ក៏មិនណយដែរថាគេនេះបងប្រុសគាត់មកពីខាងភ្នំពេញប៉ុះបុរសដែលឯកពីបន្ទប់តូចបុរសដែលឯកការបុរសដែលឯកការជីឡានពុលជីជនហត់ពុលគឺមិនសូវចិត្តញីញ៉ាយព្រឹកឡើងងើបមកញ៉ាំមុនគេអង្គុយចាំគេបងស្រីដ៏ស្រស់ស្អាតចាស់ជាងគេស្អាតជាងគេទៀបជាងគេបាទបងមកពី Fresh New អរគុណសម្រាប់ការសរសើរដល់ជាចាំសុខបានល្អចាឲ្យទៀនមួយអរគុណនេះអ្នកនរគ្នាខ្ញុំផ្លេចថាប្រទេសម៉ាឡេស៊ីក៏គេមាននំពុម្ពដែរនំពុម្ពនេះខ្មែរណាតែប៉ុន្តែនំពុម្ពគេគេដាក់ផ្លាស្ទិកលក់នៅក្នុង7-Eleven ណាទូទាំង 7-Eleven ប៉ុន្តែគេដាក់ក្នុងផ្លាស្ទិកតែយើនំពុម្ពយើងទៅតែគ្នាហ្នឹងហើយគេមកទៀតដែរខ្ញុំធ្វើទស្សនកិច្ចនៅស្ថានគេនេះដើម្បីទៅបន្ទាយពេទ្យរបស់ជាមីស្ថានគេនេះទៅបន្ទាយពេទ្យតែនេះយើងមកជួបជុំគ្នាចាក់ខ្សែទូទាំងអាស៊ានសិនមានហើយបានយើងមកចិត្តតាមចិត្តទៅកន្លែងផ្សេងទៀតដែលចាំមកឲ្យធ្វើទៀតយើងចាំណាក់ខ្សែប្រទេសគេស្អាតស្អាតនេះអ្នកកសែតប្រទេសយើងអូខូភីឈើអីគេនេះយើងនេះពួកគាត់កំពុងតែលេងអាអីគេដូចយើងលេងក្មេងៗហ្នឹងអាលេងនិយាយថាបាយខុនហ្នឹងហើយនេះកំពុងលេងបាយខុននេះចំមែនទេមើលគេពួកទុនគាត់ចង់ជាតិការ៉េគាត់ជិតអីគាត់ចេះលេងអាបាយខុនដូចយើងដែរsorry តែឃើញគេលេងបាយខុនអញ្ចឹងទៅឃើញពីក្មេងគាត់លេងមួយស្រីស្រីគេថាផ្ទើយមានសារយុទ្ធលេងអាលបែងហ្នឹងឡើយគេថាផនស្រីស្រីតែលេងអញ្ចឹងណាឥឡូវដល់ពេលឃើញគេលេងអញ្ចឹងតែឃើញកាលពីក្មេងក
ងថាឡើយខ្ញុំជប់ក្រាស់ហើយក្រាស់ក្រាស់យប់មិញណានៅក្រៅខ្នងខ្ញុំនេះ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 នៅក្រៅខ្នងអូគេអត់ស្គាល់សោះគេអត់ស្គាល់ទេគេស្គាល់តែគេអត់ស្គាល់ទេស្គាល់យប់មិញស្គាល់អីស្គាល់អីចង់ស្គាល់អីពេលញ៉ាំអាហារជាមួយគ្នាយប់មិញបាននិយាយគ្នាអីនេះហៅสนแนวเจ๊ให้เข้าจริបានជានៅខ្មែរយើងគេយកទៅលេង concert ទៅណាតែបើនៅមកទេដល់ម៉ាឡេស៊ីគេទុកឲ្យយើងលេងអង្គុយលេងពេលដែលចាំតែលេងពេលដែលអង្គុយចាំគណៈធិបតីមកយើងគូដល់ពេលគណៈធិបតីមកយើងអង្គុយគវីហ៎ចាំមីគវីច្រើនណាស់មានតែតែមីស្ទ័រវាកាច់ណូណូណូអត់កាច់ទេបញ្ញាទាំងកាច់ទេខ្ញុំថាខ្ញុំចាំញ៉ាំនេះមកចាំញ៉ាំហ្នឹងហើយបងប្រុសគាត់ថាគាត់ថាយាយគាត់គាត់ថាបងប្រុសគាត់ថាមិនមែនគេកាច់ឯងគាត់ថាស្មានតែគេຕົកឲ្យគ្រោះទឹកមិនគេថាគេអត់គ្រោះទឹកបងទីបាទតា1 2 3នៅក្នុងនេះមិនហ៎អានេះខ្ញុំគាត់ថាគេឲ្យគ្រោះទឹកតែក្នុងនេះអានេះមិនហូបផែជា5 6ឯគ្រីទាំងអស់អ្វីដែលគាត់ខ្លាញ់មកគឺនៅនេះគឺគ្រីសុតបើខ្ញុំធ្លាប់ញ៉ាំខ្ញុំធ្លាប់នៅកន្លែងញ៉ាំគ្រីសុតនេះគាត់អីឯងទៅឥណ្ឌាយើងទៅនៅឥណ្ឌាខ្ញុំខ្ញុំខោតស្ពីគេពីណាខ្ញុំធ្លាប់ទៅនៅឥណ្ឌាអញ្ចឹងខ្ញុំញ៉ាំអាករីហ្នឹងវាអត់ចំណាយណាខ្ញុំមានសមហើយខ្ញុំខានញ៉ាំករីហ្នឹងយូរហើយ4 5ឆ្នាំហើយដល់ពេលមកញ៉ាំនៅទីទៀតវាអត់ចំណាយគេដល់ពេលបងគាត់ខាងមុខគាត់គាត់ដល់លើករីយើងអាចលើដល់ករីគាត់ខ្លាចមករត់បាត់ដើរកាត់មិញធំខ្លួនករីគាត់ថាអូយគាត់ធំខ្លួនតលន់ទៅពេញប៉ុះយើងទៅរឿងតែបាននឹងគឺប្រទេសនេះប្រទេសអេវីចានគឺគាត់ចូលចិត្តញ៉ាំការីអាប្រទេសនេះយើងញ៉ាំការីតែពិតខ្ញុំនិយាយជាហាសាគេគឺគេប្រើជាមួយសណ្តែកពីពេលដែលជាតិជាតិក៏មិនតែយើងថាតែការីស្អីពីការីប្រទេសសម្រាប់ខ្ញុំចូលចិត្តទៅពួកគាត់អត់ចេះនិយាយរឿងទៀតនិយាយពីហ្នឹងខ្ញុំមើលទៅទៀតអត់មិនសិនថាប្រហុកហុកនេះគេឥឡូវកម្មវិធីគេចាប់ដើមដល់ពេលចាប់ដើមហើយបានយើងចាប់ដើមញ៉ាំទៅThank you.
នៃទីបំផុតអ្វីដែលបងប្អូនគាត់គិតបានសម្រេចហើយគឺវាអត់មានការីទេតែវាដូចចោលនៅក្នុងមួយដែរនេះនៅរីមួយនេះដែរតែវានឹងអត់ទេថាបងប្អូនគាត់ស៊ីយើងបានគាត់ចាំបានបងស្រីគាត់ចាំបានយើងចប់ពីខាងក្នុងមិញធ្វើសម្ភារអីហើយយើងមកញ៉ាំអីញ៉ាំអីហើយយើងទៅទស្សនកិច្ចនៅអឹមទីពេតតទៀតឥឡូវយើងញ៉ាំតែមានអត់ទេមានប៉ុន្តែវាមានមានតិចតែជាងមកនេះមានតែជាងមុនអូខេផងតាមមនុស្សម្នាក់ឲ្យស៊ីសុភា2-3នេះមានសុភា1អងមានសុភាមួយទៀតផងមនុស្ស5ជាងមួយស៊ីវា5មកមានមកកូនអ្នកដែលអត់កូនអ្នកដែលចាំបានកូនភ្លុះអីអាចមកពេទ្យនៅប្រទេសសហរដ្ឋអាមេរិកនេះប្រទេសម៉ាឡេស៊ីនេះមកហើយរូបភាពដែលគេឃើញពីលើនេះគឺមើលនេះអាចចាប់អារម្មណ៍តែបើយើងមើលចិត្តបើថានេះគឺជាស្ពែមម៉ូតូស៊ីបរបស់មនុស្សប្រុសហើយគេឌីហ្សាញខាងលើអានេះជាអូវ៉លរបស់មនុស្សឯងណាហើយវិញសំខាន់ទៀតក្នុងនោះគឺមានបន្ទប់មួយគេហៅថាបន្ទប់រងចាំតែនៅ private room ជាបន្ទប់សម្រាប់អ្នកដែលចង់បន្តកំណើតចង់មានកូនមានអីចឹងគេអាចគេមានបន្ទប់នេះគេមានសាឡុងមួយគេមានទូទស្សន៍មួយទីទូទស្សន៍មួយហើយពេលដែលអ្នកចង់បានកូនគេចង់យកជួកំណើតជួអីចឹងគេមានរបៀបគេគេចាក់វីដេអូហ្នឹងទៅមិនយើងគិតវែងឆ្ងាយទៀតចឹងណាអាហ្នឹងគេស្រាប់យើងគិតទៀតហ្នឹងហើយថ្ងៃនេះឥឡូវខ្ញុំច្បាស់ដល់ទៀតខ្ញុំបានព័ត៌មានតទៀតគឺចង់និយាយថាសម្រាប់អ្នកដែលមានចង់បានកូនមានអ្នកចង់ទៅចង់បានកូនគាត់ចង់ថាគាត់សោយគេអត់អាចមានកូនបានឬក៏ចង់បានកូនភ្លោះគាត់ចង់បានកូននេះដែលតាំងតែគាត់ចង់បានកូនស្រីចង់បាននេះដែលគាត់ចង់បានហ្នឹងគាត់អាចមកពេទ្យនេះអញ្ចឹងពេលហ្នឹងគេឲ្យពេទ្យចាប់បន្តគេក៏ឲ្យគូស្នេហ៍នឹងពីរហ្នឹងចូលក្នុងបន្ទប់ហ្នឹងហើយមានតែចូលក្នុងបន្ទប់ហ្នឹងគេឲ្យធ្វើអីធ្វើតើសំខាន់ឲ្យតែបានស្ទេមតូសអ៊ីបហ្នឹងយកមកដើម្បីគេទៅចិញ្ចឹមនៅក្នុងចង់គេថាបច្ចេកវិទ្យាវិញគេហ្នឹងដើម្បីយកមានជីវិតមួយណាដែលល្អតែខ្លាំងជាងគេគេយកទៅញាស់វាដើម្បីបានកូនដែលយើងចង់បានទៅយើងចង់បានភ្លោះយើងចង់បានកូនប្រុសយើងចង់បានកូនស្រីយើងចង់បានអីអីយើងស្រាប់អ្វីយើងចង់បានគេនឹងធ្វើយើងបាននៅពេលដែលយើងចង់បានប៉ុន្តែមុននេះគេឲ្យយើងចូលនៅ private room នេះគេឲ្យធ្វើអីទៅទៅដើម្បីឲ្យបានស្ពែទៅស៊ីទៅចេញមកអូខេមកវិញឲ្យជួយបញ្យលអាយុខ្ញុំ20ហើយមកយកខ្ញុំប្រកាលេងខ្ញុំអង់គ្លេសខ្ញុំមានកម្រិតអត់ចេះអត់ចេះជួយបងជួយបញ្យលនេះបាទបងមកបងជួយទៅនេះមែនហើយអត់ទៅទៅពីទៅមិន private room មិនទៅយ៉ាងយ៉ាងមិនទៅយ៉ាងមិនទេ
បោះគេកាន់ទៅ